រដ្ឋមន្ត្រីការបរទេសជប៉ុនលោកតារ៉ូកូណូនឹងមកបំពេញទស្សនកិច្ចជាផ្លូវការនៅកម្ពុជានាថ្ងៃអាទិត្យចុងសប្តាហ៍នេះដើម្បីពង្រឹងទំនាក់ទំនងទ្វេភាគីនិងដើម្បីអបអរសាទរខួប60ឆ្នាំនៃការបង្កើតទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរដំណើរទស្សនកិច្ចនេះគឺចំពេលដែលព្រះមហាក្សត្រកម្ពុជាបានយាងទៅបំពេញទស្សនកិច្ចនៅជប៉ុនចាប់ពីថ្ងៃទី6ដល់ថ្ងៃទី9ខែមេសាហើយជាអ្វីដែលអ្នកវិភាគបានលើកឡើងថាជាសញ្ញាល្អដែលប្រទេសជប៉ុននឹងដើរតួនាទីជាអ្នកសម្របសម្រួលចំនួននយោបាយនៅកម្ពុជាវ៉ាសំណាប់លំអិតព័ត៌មានបាទគ្មានការប្រែប្រួលទេរដ្ឋមន្ត្រីការបរទេសជប៉ុនលោកតារ៉ូកូណូនឹងអញ្ជើញមកបំពេញទស្សនកិច្ចជាផ្លូវការនៅកម្ពុជានៅថ្ងៃអាទិត្យទី8ខែមេសាចុងសប្តាហ៍នេះដោយនឹងនាំមកនៅប្រាក់កម្ចីដែលមានការប្រាក់ទាបនិងជំនួយឥតសំណងរាប់សិបលានដុល្លារសហរដ្ឋអាមេរិកផងនេះបើយោងតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជានៅល្ងាចថ្ងៃទី6មេសានេះបើយោងតាមសេចក្តីប្រកាសនេះនៅក្នុងអំឡុងពេលនៃដំណើរទស្សនកិច្ចនៅកម្ពុជាលោកតារ៉ូកូណូនឹងអញ្ជើញចូលជួបសម្ដែងការគូសំជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅឯវិមានសន្តិភាពនិងចូលជួបពិភាក្សាទ្វេភាគីជាមួយរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនផងក្រៅពីនេះលោកតារ៉ូកូណូរដ្ឋមន្ត្រីការបរទេសជប៉ុននឹងចុះហត្ថលេខាលើលិខិតបដូរសារនិងកំណត់ហេតុនៃការពិភាក្សាស្តីពីការផ្ដល់ហិរញ្ញប្បទានរបស់រដ្ឋាភិបាលជប៉ុនមកកាន់រដ្ឋាភិបាលកម្ពុជាជាមួយនឹងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនដែលធ្វើឡើងក្រោមអធិបតីភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងនោះរួមមានទី1ការចុះហត្ថលេខាលើកំណត់ហេតុស្តីពីហិរញ្ញប្បទានឥតសំណងឬជំនួយឥតសំណងមកដល់ប្រទេសកម្ពុជាក្នុងទំហំទឹកប្រាក់500លានយេនឬប្រហាក់ប្រហែលជាង4លាន6សែនដុល្លារអាមេរិកសម្រាប់អនុវត្តគម្រោងកម្មវិធីអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមនៅកម្ពុជានិងទី2គឺអនុទានសម្បទានឬកម្ចីដែលមានការប្រាក់ទាបប្រមាណជា9216លានយេនឬប្រមាណ786លានដុល្លារសហរដ្ឋអាមេរិកសម្រាប់អនុវត្តគម្រោងពង្រីកប្រព័ន្ធខ្សែបញ្ជូននិងចែកចាយអគ្គិសនីនៅរាជធានីភ្នំពេញជំហានទី2សេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជាបានកត់សម្គាល់ថាឆ្នាំ2018នេះគឺជាខួបអនុស្សាវរីយ៍លើកទី60នៃការបង្កើតទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរផងដែរគួរជំរាបជូនថាដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសជប៉ុននៅកម្ពុជានេះគឺធ្វើឡើងចំពេលដែលព្រះមហាក្សត្រកម្ពុជាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានយាងទៅបំពេញទស្សនកិច្ចនៅប្រទេសជប៉ុនចាប់ពីថ្ងៃទី6ខែមេសារហូតដល់ថ្ងៃទី9មេសាដើម្បីចូលរួមសម្ពោធមហាសាប្រជុំណាលិន្ដាមហាវិហារានិងពិធីបុណ្យរំលឹកខួបលើកទី4នៃទិវាព្រះពុទ្ធសាសនាអន្តរជាតិដែលធ្វើឡើងនៅក្នុងប្រទេសជប៉ុនទោះបីជាយ៉ាងនេះក្តីលោកព្រាបកលនាយកប្រតិបត្តិអង្គការដំណាភិបកម្ពុជាបានចាត់ទុកថាការយាងទៅប្រទេសជប៉ុនរបស់ព្រះមហាក្សត្រកម្ពុជានៅពេលនេះគឺជាសញ្ញាល្អសម្រាប់ទំនាក់ទំនងរវាងកម្ពុជានិងជប៉ុនក៏ដូចជាសម្រាប់ឱកាសនៃការលើកកម្ពស់ទូនាទីរបស់ជប៉ុននៅក្នុងការជួយដល់ប្រទេសកម្ពុជាទាំងផ្នែកសេដ្ឋកិច្ចនិងនយោបាយមានន័យថាប្រទេសជប៉ុននឹងដើរតួនាទីសំខាន់ក្នុងការសម្របសម្រួលចំនួននយោបាយនៅកម្ពុជាស្របពេលដែលរដ្ឋមន្ត្រីការបរទេសជប៉ុននឹងអញ្ជើញមកបំពេញទស្សនកិច្ចនៅកម្ពុជានៅចុងសប្តាហ៍នេះចំណែករហូតមកទល់នឹងពេលនេះមានជនសង្ស័យចំនួនតែ3នាក់ប៉ុណ្ណោះដែលត្រូវបានចាប់ខ្លួនករណីវាយដំអ្នកបើករថយន្តស្ទើរស្លាប់កាលពីពេលកន្លងមកនេះបើតាមស្នងការនគរបាលរាជធានីភ្នំពេញលោកជុនសវណ្ណបានឲ្យដឹងថាក្រៅពីបរិប3នាក់ដែលបានចាប់ខ្លួនបាននោះអ្នកពាក់ព័ន្ធផ្សេងទៀតបានរត់គេចខ្លួនហើយមានដីកាពីតុលាការតាមចាប់ខ្លួនហើយកាលពីថ្ងៃទី11ខែមិនិនាឆ្នាំ2018លោកសុយសេរីជាសាស្ត្រាចារ្យម្នាក់ត្រូវបានប្រជាពលរដ្ឋជាច្រើនអ្នកបានចោមរួមវារហូតដល់បែកក្បាលបែកមុខបែកមាត់និងទ្រោមខ្លួនប្រជាពលរដ្ឋមួយចំនួនអះអាងថាលោកសុយសេរីបានបើករថយន្តបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ចាប់ពីម្ដុំទល់សង្កែខណ្ឌឫស្សីកែវរហូតដល់ម្ដុំមន្ទីរពេទ្យលោកសាំងបច្ចុប្បន្នលោកសុយសេរីបានចាក់ចេញពីមន្ទីរពេទ្យនៅវៀតណាមហើយបន្តទៅព្យាបាលនៅប្រទេសថៃទៀតខណៈរបួសមិនទាន់ជាសះស្បើយលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាអះអាងថាការផ្ដួចផ្ដើមគំនិតព្រៀងច្បាប់ស្ដីពីព័ត៌មានคล้ายៗរបស់រដ្ឋាភិបាលគឺស្របនឹងស្ថានភាពបច្ចុប្បន្នរបស់កម្ពុជាដែលក្រុមអតីតគណៈបកប្រឆាំងកំពុងតែឃោសនាបំភាន់មតិសាធារណជាតិនិងអន្តរជាតិមន្ត្រីសិទ្ធិមនុស្សអះអាងថាច្បាប់នេះអាចមានគោលដៅពីរซึ่งភារៈរាយការណ៍អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបញ្ជាក់ថាជាធម្មតានៅពេលមានការផ្ដួចផ្ដើមគំនិតឬអនុសាសន៍របស់រដ្ឋាភិបាលនោះក្រុមអ្នកច្បាប់កម្ពុជានឹងរៀបចំសិក្សាស្រាវជ្រាវលើខ្លឹមសាររបស់សេចក្តីព្រាងច្បាប់ខាងលើនេះប៉ុន្តែមិនអាចដឹងថាក្រុមការងារអ្នកច្បាប់បានធ្វើដល់ណានៅឡើយទេ
កាលពីថ្ងៃទី4 ខែមេសាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងជំនួបជាមួយលោកវៀនស៊ុនហ្វុកនាយករដ្ឋមន្ត្រីវៀតណាមបានយល់ព្រមជាមួយគ្នាដើម្បីចូលរួមទប់ស្កាត់ព័ត៌មានคล้ายៗដែលនាំឲ្យប៉ះពាល់ដល់ទំនាក់ទំនងប្រទេសទាំងពីរជាការឯកភាពដែលធ្វើឡើងក្រោយពីប្រទេសសមាជិកអាស៊ានគឺប្រទេសម៉ាឡេស៊ីអនុម័តច្បាប់ស្រដៀងគ្នានេះឆ្លើយនឹងសំណួររបស់វិទ្យុបារាំងពីការចងក្រងច្បាប់នេះក្នុងសភាពការបច្ចុប្បន្នលោកសុកអេសានបញ្ជាក់ថាវាស្របនឹងសភាពការបច្ចុប្បន្នដែលអតីតមន្ត្រីគណៈបកប្រឆាំងឬលោកសុកអេសានហៅថាជាក្រុមឧទាមក្រៅច្បាប់កំពុងតែបង្កើនសកម្មភាពឃោសនាបំភាន់មតិជាតិនិងអន្តរជាតិឲ្យមានការយល់ច្រឡំលោកបន្ថែមថាបើប្រជាពលរដ្ឋមិនបានពិចារណានោះនឹងលងជឿតាមការឃោសនារបស់មន្ត្រីគណៈបកប្រឆាំងអតីតមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកម៉ៅម៉ូនីវ៉ាន់បានលើកឡើងថាគណៈបកប្រឆាំងធ្វើនយោបាយប្រកាន់យកសច្ចភាពយុត្តិធម៌ហើយប្រកាន់យកការពិតរួមទាំងការគោរពសិទ្ធិមនុស្សផងលោកបន្ថែមថាធ្វើច្បាប់អ្វីក៏ដោយអតីតគណៈបកប្រឆាំងមិនជំទាស់គេឲ្យតែច្បាប់នោះបម្រើផលប្រយោជន៍សាធារណៈប៉ុន្តែជាទម្លាប់របស់រដ្ឋាភិបាលកម្ពុជាគឺច្រើនតែធ្វើច្បាប់តម្រូវតាមចិត្តដែលខ្លួនចង់បានហើយធ្វើឲ្យប្រទេសជាតិជួបការឈឺចាប់នេះបើតាមលោកម៉ៅម៉ូនីវ៉ាន់ដោយឡែកលោកអំសំអាតមន្ត្រីនៃអង្គការសិទ្ធិមនុស្សលីកាដូបានថ្លែងថាប្រសិនបើមានច្បាប់ស្ដីពីព័ត៌មានคล้ายៗមែននោះគឺជាវិធានការព្រួញមួយបាញ់បានសត្វពីររបស់រដ្ឋាភិបាលលោកបន្ថែមថាជាការល្អដែលមានច្បាប់បែបនេះដើម្បីការពារមិនឲ្យមានការប្រើប្រាស់ព័ត៌មានคล้ายៗតែច្បាប់នេះក៏អាចប៉ះពាល់ដល់សិទ្ធិសេរីភាពក្នុងការផ្តល់ព័ត៌មានផងដែរចំណែកអតីតក្រុមតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិបានដាក់សំណើទៅកាន់សាលាដំបូងរាជធានីភ្នំពេញដើម្បីសុំជួបសួរសុខទុក្ខលោកកឹមសុខាប្រធានអតីតគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី12ខែមេសាខាងមុខនេះនៅមណ្ឌលអប់រំកែប្រែទី3ត្រពាំង plong សូមជំរាបជូនថានេះមិនមែនជាលើកទី1ទេដែលក្រុមតំណាងរាស្ត្រអតីតគណៈបក្សសង្គ្រោះជាតិសូមជួបសួរសុខទុក្ខលោកកឹមសុខាក៏ប៉ុន្តែត្រូវបានចៅក្រមស៊ើបសួរបដិសេធជាបន្តបន្ទាប់ក្រុមហេតុផលថាសំណុំរឿងកំពុងស្ថិតនៅក្នុងការស៊ើបសួរនិងប្រមូលភស្តុតាងយើងមករំលឹកពីព្រឹត្តិការណ៍កម្ពុជាសំខាន់ៗក្នុងសប្តាហ៍នេះដោយចេញពីការបំបីក្តីឃាតកម្មទាក់ទងទៅនឹងអតីតអភិបាលខេត្តតាកែវនិងស្ត្រីដ៏ស្រស់ស្អាតម្នាក់ឈ្មោះជើសវឌ្ឍនានៅទីបំផុតទៅតុលាការក្រុងភ្នំពេញនៅសប្តាហ៍នេះបានសម្រេចចោទប្រកាន់លោកឡៃវណ្ណៈអតីតអភិបាលខេត្តតាកែវនិងបងប្រុសឈ្មោះឡៃណារិតអតីតស្នងការរដ្ឋនគរបាលខេត្តតាកែវពីបទឃាតកម្មដែលបានសម្លាប់ស្ត្រីម្នាក់ឈ្មោះជើសវឌ្ឍនាដែលជាស្រីកំណាន់ចំណែកឯជនជាប់ចោទពីរអ្នកផ្សេងទៀតឈ្មោះម៉ែនសាម៉ៃនិងឈ្មោះជឹមវុតបានជាប់ចោទពីបទលាក់បាំងបំរុយតាមមាត្រា532នៃក្រមព្រហ្មទណ្ឌកម្ពុជាចំណែកឯមនុស្សពីរអ្នកផ្សេងទៀតដែលជាអ្នកបើកឡានត្រូវបានអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញគូជំរាបជូនថាលោកឡៃវណ្ណៈអតីតអភិបាលខេត្តតាកែវត្រូវបានសមត្ថកិច្ចក្រសួងមហាផ្ទៃចាប់ខ្លួនកាលពីរសៀលថ្ងៃទី1ខែមេសាក្នុងសំណុំរឿងឃាតកម្មលើអ្នកស្រីជេសវឌ្ឍនាដែលបានកើតឡើងកាលពីចុងខែមករាឆ្នាំ2018នៅក្រុងដូនកែវខេត្តតាកែវដែលដើមឡើយមហាជនបានសង្ស័យថាជាករណីធ្វើអត្តឃាតលើកកិច្ចការទំនាក់ទំនងអន្តរជាតិវិញប្រទេសជប៉ុនសង្ឃឹមយ៉ាងមុតមាំថាកម្ពុជានឹងបន្តពង្រឹងការលើកកម្ពស់សិទ្ធិមនុស្សតាមរយៈកិច្ចសហប្រតិបត្តិការជាមួយអ្នករាយការណ៍ពិសេសទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាលោកស្រី Rona Smith និងការិយាល័យឧត្តមស្នងការអង្គការសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជារួមទាំងជាមួយនឹងសហគមន៍អន្តរជាតិទាំងមូលផងនេះគឺជាការលើកឡើងរបស់ឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅអង្គការសហប្រជាជាតិក្នុងសម័យប្រជុំលើកទី37នៃក្រុមប្រឹក្សាសិទ្ធិមនុស្សកាលពីពេលថ្មីៗនេះយើងស្ដាប់សេចក្តីរាយការណ៍របស់ស៊ូសុភារីដែលជាការចាប់ផ្សាយឡើងវិញបើយោងតាមសេចក្តីថ្លែងការណ៍ក្រោយសម័យប្រជុំក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលស្ថានបេសកកម្មជប៉ុនប្រចាំទីក្រុងហ្សឺណែវបានចុះផ្សាយនៅថ្ងៃទី28មិនិនាកន្លងទៅបានឲ្យដឹងថាឯកអគ្គរដ្ឋទូតជប៉ុនប្រចាំអង្គការសហប្រជាជាតិលោក Mitsuko Shino បានលើកឡើងថាជប៉ុនបាននឹងកំពុងបន្តយកចិត្តទុកដាក់យ៉ាងខ្លាំងជំវិញស្ថានភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជាតាមរយៈសេចក្តីថ្លែងការណ៍ដដែលលោក Shino បានបញ្ជាក់ថាការបោះឆ្នោតនៅខែកក្កដាខាងមុខមានសារៈសំខាន់ណាស់ព្រោះវានឹងឆ្លុះបញ្ចាំងពីឆន្ទៈរបស់ពលរដ្ឋកម្ពុជាតាមលោក Shino ជប៉ុនបានធ្វើការយ៉ាងជិតស្និទ្ធជាមួយរដ្ឋាភិបាលកម្ពុជាដើម្បីធានាឲ្យមាននៅការសន្ទនាជាមួយគ្រប់ភាគីនយោបាយការគោរពនិងឲ្យតម្លៃចំពោះសិទ្ធិមនុស្សដល់គ្រប់អង្គការសង្គមស៊ីវិលដើម្បីអាចឲ្យពួកគេបន្តបរិយាកាសការងារដោយគ្មានភាពភ័យខ្លាចជាណាក៏ដោយជប៉ុនបដិញ្ញាបន្តគាំទ្រនិងផ្ដល់ជំនួយដើម្បីឲ្យកម្ពុជាអាចកសាងប្រ
ប្រទេសជាតិឡើងវិញបន្ទាប់ពីបញ្ចប់សង្គ្រាមស៊ីវិលហើយជប៉ុនក៏នឹងបន្តដើរតួធ្វើឲ្យមានស្ថិរភាពក្នុងបរិយាកាសប្រជាធិបតេយ្យដដែលប៉ុន្តែជប៉ុនបានស្នើឲ្យកម្ពុជាត្រូវតែចូលរួមលើកស្ទួយស្ថានភាពសិទ្ធិមនុស្សដោយសហការជាមួយនឹងអង្គការសហប្រជាជាតិជានិច្ចយ៉ាងណាមិញក្នុងពេលជួបសំណេះសំណាលជាមួយតំណាងថ្មីនៃកម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិប្រចាំកម្ពុជាកាលពីសប្តាហ៍មុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានអះអាងថាការចុះហត្ថលេខារបស់រដ្ឋាភិបាលលើអនុស្សរណៈនៃការយោគយល់គ្នាដើម្បីបន្តវត្តមានការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅកម្ពុជាបានបង្ហាញយ៉ាងច្បាស់ពីឆន្ទៈរបស់រដ្ឋាភិបាលក្នុងការលើកស្ទួយនិងការពារសិទ្ធិមនុស្សក្នុងប្រទេសកាលពីពេលកន្លងទៅរដ្ឋាភិបាលកម្ពុជាបានចុះហត្ថលេខាលើអនុស្សរណៈបន្តសុពលភាពសម្រាប់ការអនុវត្តកម្មវិធីនៃកិច្ចសហប្រតិបត្តិការបច្ចេកទេសលើវិស័យសិទ្ធិមនុស្សនៅកម្ពុជាសម្រាប់រយៈពេល2ឆ្នាំពីថ្ងៃទី1ខែមករាឆ្នាំ2017ដល់ថ្ងៃទី31ខែធ្នូឆ្នាំ2018គូជំរាបជូនថាជប៉ុនគឺជាប្រទេសផ្ដល់ជំនួយដល់ដំណើរការអនុវត្តសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យរួមទាំងការបោះឆ្នោតនៅកម្ពុជាធំជាងគេហើយទំហំនៃការវិនិយោគរបស់ជប៉ុននៅកម្ពុជាក៏មានដល់ទៅប្រមាណ 1.6 ពាន់លានដុល្លារកាលពីឆ្នាំមុនប៉ុន្តែស្របពេលដែលប្រទេសអ្នកផ្ដល់ជំនួយដល់កម្ពុជាផ្សេងទៀតដូចជាសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកបានថ្កោលទោសកម្ពុជាថាបានរំលោភសិទ្ធិមនុស្សនិងសិទ្ធិនយោបាយជប៉ុននៅតែរក្សាភាពស្ងៀមស្ងាត់ហើយបន្តផ្ដល់ជំនួយដល់រដ្ឋាភិបាលកម្ពុជាជាធម្មតាលោកនាងកំពុងស្ដាប់បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះដែលជាការសរុបព្រឹត្តិការណ៍សំខាន់ៗឡើងវិញក្រុមអង្គការសង្គមស៊ីវិលសំខាន់មួយចំនួនដែលសកម្មនៅក្នុងការឃ្លាំមើលពីដំណើរការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាកំពុងស្ថិតនៅក្នុងស្ថានភាពពិចារណាថានឹងត្រូវចូលរួមសង្កេតការណ៍ដោយសពមួយដងឬក៏យ៉ាងណាការសម្រេចចិត្តមិនទាន់បានរបស់អង្គការសង្គមស៊ីវិលនៅពេលនេះធ្វើឡើងខណៈដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបកាលពីថ្ងៃអង្គារសប្តាហ៍នេះបានចេញសេចក្តីប្រកាសព័ត៌មានស្វាគមន៍ដល់អ្នកសង្កេតការណ៍ជាតិសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នៅខែកក្កដាខាងមុខនេះការបោះឆ្នោតជាតិនៅខែកក្កដាឆ្នាំ2018ដែលនឹងមិនមានការចូលរួមពីគណៈបកប្រឆាំងនោះឡើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅដើមសប្តាហ៍នេះបានប្រកាសបន្ថែមខ្សែរត់ឡានក្រុងសាធារណៈរហូតដល់ទៅ5ខ្សែដើម្បីដឹកជញ្ជូនប្រជាពលរដ្ឋកម្ពុជាដែលឥតគិតថ្លៃនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនាសប្តាហ៍ក្រោយនេះហើយបន្ទាប់ពីការប្រកាសរបស់នាយករដ្ឋមន្ត្រីភ្លាមសាលាក្រុងភ្នំពេញក៏បានចេញសេចក្តីជូនដំណឹងមួយនៅរសៀលថ្ងៃទី3មេសាស្តីអំពីការកែសម្រួលខ្សែរត់និងទីតាំងចំណតសម្រាប់រថយន្តក្រុងសាធារណៈដែលនឹងដឹកជញ្ជូនប្រជាពលរដ្ឋដែលឥតគិតថ្លៃចាប់ពីថ្ងៃទី12ដល់ថ្ងៃទី18ខែមេសាខាងមុខនេះបើតាមសេចក្តីជូនដំណឹងនេះរដ្ឋកោស្វ័យចាត់ដឹកជញ្ជូនសាធារណៈបានបន្ថែមខ្សែរត់ពី2ខ្សែទៅដល់5ខ្សែដោយចេញដំណើរពីវេលាម៉ោង5ព្រឹកតាមបណ្ដោយផ្លូវជាតិសំខាន់ដូចជាផ្លូវជាតិលេខ1ផ្លូវជាតិលេខ3ផ្លូវជាតិលេខ4ផ្លូវជាតិលេខ5និងផ្លូវជាតិលេខ6ជាដើមសូមបញ្ជាក់ថាពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនឹងឈានចូលមកដល់នៅសប្តាហ៍ក្រោយនេះពលគឺចាប់ពីថ្ងៃទី14 15និងទី16មេសាខាងមុខនៅព្រឹកថ្ងៃអង្គារដើមសប្តាហ៍នេះដែរអាជ្ញាធរកម្ពុជាបានសម្រេចដុតកំទេចចោលនៅគ្រឿងសម្អាងជាង100តោនដែលសមត្ថកិច្ចបានអះអាងថាជារបស់ក្លែងក្លាយខុសច្បាប់ការកិនកំទេចចោលនៅគ្រឿងសម្អាងដ៏ក្រាស់ក្រែលដែលមានតម្លៃរាប់លានដុល្លារសហរដ្ឋអាមេរិកនៅពេលនេះបានធ្វើឡើងតែ6ខែប៉ុណ្ណោះបន្ទាប់ពីគ្រឿងសម្អាងក្លែងក្លាយជិត100តោនក៏ត្រូវបានក្រសួងមហាផ្ទៃបានដុតកំទេចចោលកាលពីដើមខែតុលាឆ្នាំ2017កន្លងទៅយើងស្ដាប់សេចក្តីរាយការណ៍របស់អឹងប៊ុនថនដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃទី3មេសាសមត្ថកិច្ចក្រសួងមហាផ្ទៃបានឲ្យដឹងថាគ្រឿងសម្អាងក្លែងក្លាយដែលកិនកំទេចចោលនៅទីលានចាក់សម្រាមជើងឯកក្នុងខណ្ឌដង្កោនេះបានកើនឡើងដល់ជាង100តោនខណៈរបាយការណ៍បឋមថាមានត្រឹមជាង60តោននោះតាមរបាយការណ៍របស់ប៉ូលីសផលិតផលក្លែងក្លាយដែលយកមកកិនកំទេចចោលទាំងនោះរួមមានថ្នាំលាបសក់ថ្នាំអបសក់សាប៊ូលាងមុខសាប៊ូកក់សក់ទឹកអប់ក្រែមរួមទាំងលេលាបស្បែកជាដើមដែលមានតម្លៃសរុបជាទឹកប្រាក់រាប់លានដុល្លារអាមេរិកបើតាមគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយការកាន់កំទេចចោលផលិតផលក្លែងក្លាយទាំងនេះគឺធ្វើឡើងតាមអំណាចសាលដីការបស់តុលាការបន្ទាប់ពីសមត្ថកិច្ចបានចាប់បាននាពេលកន្លងមកនៅខេត្តកណ្ដាលចំនួន2កន្លែងនិងទីក្រុងភ្នំពេញ1កន្លែងផលិតផលខុសច្បាប់និងប៉ះពាល់ដល់សុខភាពទាំងនេះគឺត្រូវបានគេលួចបន្លំប្រើប្រាស់ម៉ាករបស់ផលិតផលល្បីៗមកពីក្រៅប្រទេសដើម្បីលក់ឲ្យអ្នកប្រើប្រាស់នៅកម្ពុជានេះបើតាមរបាយការណ៍ដដែល
ប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายៗលោកមេឃសុផាណាបានថ្លែងប្រាប់ក្រុមអ្នកកាសែតនៅជិតបឹងជើងឯកថាផលិតផលទាំងនេះត្រូវបានគេផលិតនៅកម្ពុជាហើយវេចខ្ចប់ដាក់កុងតឺន័រដឹកទៅដល់ច្រកព្រំដែនរួចដឹកចូលមកកាន់កម្ពុជាវិញដើម្បីបន្លំថាជាផលិតផលនាំចូលពីប្រទេសជប៉ុនជាដើមលោកបានស្ដីបន្ទោសថាការផលិតផលคล้ายៗទាំងនេះមិនត្រឹមតែប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់និងដែលបានចំណាយលុយទិញប៉ុណ្ណោះទេគឺថែមទាំងធ្វើឲ្យខាតបង់ថវិកាជាតិក្នុងការរៀបចំកាន់កំទេចចោលនិងការការពារផលប៉ះពាល់ដល់បរិស្ថានទៀតផងចំពោះអ្នកដែលប្រើប្រាស់ផលិតផលคล้ายៗដែលគេបន្លំថាជាផលិតផលនាំចូលពីប្រទេសជប៉ុននេះគឺបណ្ដាលឲ្យកើតជំងឺមហារីកស្បែកនិងខូចអវយវៈខាងក្នុងរាងកាយមនុស្សថែមទៀតផងនេះបើតាមលោកមេឃសុផាណាដែលថ្លែងដោយយោងតាមការធ្វើពិសោធន៍របស់អ្នកជំនាញជប៉ុនឆ្លើយតបនឹងសំណួររបស់អ្នកកាសែតថាហេតុអ្វីបានជាការបង្ក្រាបផលិតផលคล้ายៗនេះមិនចេះអស់មិនចេះហើយនោះប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายៗបានអះអាងថាគឺមកពីតម្រូវការរបស់ប្រជាពលរដ្ឋមានការកើនឡើងទៅលើគ្រឿងសម្អាងនេះគួររំលឹកដែលថាសមត្ថកិច្ចខេត្តកណ្ដាលបានចាប់ខ្លួនស្ត្រីម្នាក់ដោយចោទប្រកាន់ថាបានផលិតនិងលក់គ្រឿងសម្អាងคล้ายៗខុសច្បាប់ហើយក្រោយមកតុលាការខេត្តនេះក៏បានដោះលែងទៅវិញបន្ទាប់ពីមានការរិះគន់ជាច្រើនតាមបណ្ដាញសង្គមចំពោះចំណាត់ការនោះលោកនាងកំពុងស្ដាប់បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះដែលជាការសរុបព្រឹត្តិការណ៍កម្ពុជាសំខាន់ៗ RFIតុលាការក្រុងភ្នំពេញនៅក្នុងសប្តាហ៍នេះដែរបានចេញដីកាកោះហៅអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីនិងអតីតតំណាងរាស្ត្រអតីតគណៈបក្សសង្គ្រោះជាតិ5នាក់ផ្សេងទៀតរួមមានលោកអេងឆៃអៀងលោកស្រីជូឡុងស៊ូមូរ៉ាលោកហូវ៉ាន់និងលោកនុតរំដួលនិងលោកតុកវ៉ាន់ច័ន្ទឲ្យចូលខ្លួនទៅឆ្លើយបំភ្លឺនៅតុលាការក្រុងភ្នំពេញក្នុងថ្ងៃផ្សេងៗគ្នាចាប់ពីថ្ងៃទី22ដល់ថ្ងៃទី30ខែឧសភាឆ្នាំ2018ពីបទថាបង្កើតចលនាសង្គ្រោះជាតិខុសច្បាប់នៅក្នុងដីកាកោះដែលចោះទៅលេខាដោយលោកសៀងសុកព្រះរាជអាជ្ញារងតុលាការក្រុងភ្នំពេញចុះថ្ងៃទី30ខែមីនាហើយដែលទើបតែបានចុះផ្សាយនៅក្នុងសប្តាហ៍នេះបានដឹងថាអ្នកទាំង6នាក់នេះត្រូវបានសង្ស័យថាបានពាក់ព័ន្ធទៅនឹងការបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរក្នុងសង្គមប៉ះពាល់ដល់សន្តិសុខជាតិក្នុងគោលបំណងដើម្បីផ្ដួលរំលំអាជ្ញាធរស្របច្បាប់នៃព្រះរាជាណាចក្រកម្ពុជារដ្ឋាភិបាលកម្ពុជានៅសប្តាហ៍នេះបានដាក់ឲ្យដំណើរការជាបណ្ដោះអាសន្ននៅផ្លូវរថភ្លើងពីក្រុងប៉ោយប៉ែតទៅសេរីផ្សោភ័ណ្ឌក្នុងខេត្តបន្ទាយមានជ័យដោយឥតគិតថ្លៃចាប់ពីថ្ងៃទី4មេសាដល់ថ្ងៃទី1ខែសីហាឆ្នាំ2018បន្ទាប់ពីផ្លូវរថភ្លើងនេះបានផ្អាកអស់រយៈពេលជាង45ឆ្នាំមកកំណត់ផ្លូវដែកពីក្រុងប៉ោយប៉ែតទៅសេរីសុផាន់នេះមានប្រវែងជាង48គីឡូម៉ែត្រមានស្ថានីយ៍ចំនួន6ដោយអាចផ្ទុកអ្នកដំណើរបានប្រមាណជា100នាក់ក្នុងដំណើរការសាកល្បងនេះរថភ្លើងនឹងរត់មួយថ្ងៃ3ជុំដោយប្រើថេរវេលា1ម៉ោងនិង15នាទីក្នុងល្បឿន30គីឡូម៉ែត្រនៅក្នុង1ម៉ោង RFIកម្ពុជាត្រូវការទឹកប្រាក់ប្រមាណជា406លានដុល្លារសហរដ្ឋអាមេរិកទៀតដើម្បីធ្វើការបោសសម្អាតមីនពីឆ្នាំ2018ដល់ឆ្នាំ2025នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់អាជ្ញាធរមីនកម្ពុជាក្នុងឱកាសនៃទិវាអន្តរជាតិយល់ដឹងពីមីនថ្ងៃទី4មេសាគួរជម្រាបជូនថាចាប់ពីឆ្នាំ1992រហូតមកទល់នឹងពេលបច្ចុប្បន្ននេះអាជ្ញាធរមីនសម្រាប់រំដោះមីនបានជា1680គីឡូម៉ែត្រក្រឡាក្នុងនោះមានការឃើញនិងកំទេចចោលនៅក្របមីនប្រឆាំងមនុស្សចំនួនជាង1លានគ្រាប់មីនប្រឆាំងរថក្រោះជាង 24000 គ្រាប់និងសំណល់ជាផ្ទុះពីសម័យសង្គ្រាមជាង 2 លាន 7 សែនគ្រាប់ព្រមទាំងបានធ្វើឲ្យចំនួនជនរងគ្រោះធ្លាក់ចុះពី 4320 នាក់ក្នុងឆ្នាំ1996មកនៅត្រឹម58នាក់នៅក្នុងឆ្នាំ2017កន្លងទៅប្រទេសកម្ពុជានៅក្នុងសប្តាហ៍នេះបានធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលគណៈកម្មការទន្លេមេគង្គលើកទី3ចាប់ពីថ្ងៃទី4មេសាដោយមានការចូលរួមពីនាយករដ្ឋមន្ត្រីក្នុងប្រទេសតំបន់ទន្លេមេគង្គទាំង4រួមមានប្រទេសថៃឡាវវៀតណាមនិងកម្ពុជាកិច្ចប្រជុំដែលធ្វើឡើងនៅក្នុងខេត្តសៀមរាបនេះក៏មានការចូលរួមពីតំណាងជាន់ខ្ពស់មកពីប្រទេសចិននិងប្រទេសភូមាដែរក្នុងនាមជាដៃគូសន្ទនារបស់គណៈកម្មការទន្លេមេគង្គកិច្ចប្រជុំនេះធ្វើឡើងក្រោមប្រធានបទការលើកកម្ពស់កិច្ចខិតខំប្រឹងប្រែងរួមគ្នានិងភាពជាដៃគូដើម្បីសម្រេចបាននូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងអាងទន្លេមេគង្គតែមួយស្មារតីតែមួយ
អតីតតំណាងរាជគណៈបក្សសង្គ្រោះជាតិចំនួន3រូបនៅក្នុងសប្តាហ៍នេះត្រូវបានអនុញ្ញាតឲ្យចូលទៅសួរសុខទុក្ខសកម្មជនគណៈបកប្រឆាំងចំនួន14នាក់នៅក្នុងពន្ធនាគារព្រៃសរគឺជាការជួបសួរសុខទុក្ខដែលត្រូវបានអគ្គនាយកដ្ឋានពន្ធនាគារអនុញ្ញាតជាលើកទី1ចាប់តាំងពីគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយកាលពីខែវិច្ឆិកាឆ្នាំមុនមកក៏ប៉ុន្តែអគ្គនាយកពន្ធនាគារមិនអនុញ្ញាតឲ្យអតីតតំណាងរាស្ត្រទាំងនោះចូលជួបលោកមីសវណ្ណរានោះទេបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រតិកម្មខ្លាំងៗថាលោកមីសវណ្ណរាបានលួចនិយាយទូរស័ព្ទនៅក្នុងពន្ធនាគារ RFI ព្រះមហាក្សត្រកម្ពុជាកាលពីថ្ងៃទី6មេសាបានយាងទៅកាន់ប្រទេសជប៉ុនដើម្បីចូលរួមសម្ពោធមហាសាលប្រជុំ Nalanda Mahavihara និងពិធីបុណ្យរំលឹកខួបលើកទី4នៃទិវាព្រះពុទ្ធសាសនាអន្តរជាតិនៅឯប្រទេសជប៉ុនបន្ទាប់ពីព្រះអង្គទើបតែបានជើងត្រឡប់មកពីព្យាបាលព្រះរោគនៅឯទីក្រុងប៉េកាំងប្រទេសចិនកាលពីថ្ងៃទី2មេសាតាមរយៈគណនី Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាតាមរយៈព្រះរាជដំណើរយាងទៅប្រទេសជប៉ុនរបស់ព្រះអង្គនេះគឺជាព្រះរាជដំណើរដែលនឹងជួយពង្រឹងបន្ថែមទៀតនៅទំនាក់ទំនងកម្ពុជាជប៉ុនឲ្យកាន់តែល្អប្រសើរពលគឺមានន័យថាធ្វើឲ្យទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែមានភាពប្រឹងមាំនិងទូលំទូលាយថែមទៀតបើតាមគម្រោងព្រះអង្គនឹងយាងនិវត្តន៍មកកាន់ប្រទេសកម្ពុជាវិញនៅល្ងាចថ្ងៃទី9មេសាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានឲ្យដឹងថារដ្ឋាភិបាលកំពុងតែផ្ដួចផ្ដើមគំនិតព្រៀងច្បាប់ស្តីពីព័ត៌មានคล้ายៗនៅកម្ពុជាការនេះដែលត្រូវអង្គការសង្គមស៊ីវិលស្វាគមន៍ប៉ុន្តែបង្ហាញការបារម្ភផងដែរមន្ត្រីនៃអង្គការសិទ្ធិមនុស្សបានថ្លែងថាប្រសិនបើមានច្បាប់ស្តីពីព័ត៌មានคล้ายៗមែននោះគឺជាវិធានការព្រួយមួយបាញ់បានសត្វពីរបស់រដ្ឋាភិបាលសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់សឿងភីរៈលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាអះអាងថាការផ្ដួចផ្ដើមគំនិតព្រៀងច្បាប់ស្តីពីព័ត៌មានคล้ายៗរបស់រដ្ឋាភិបាលគឺស្របនឹងស្ថានភាពបច្ចុប្បន្នរបស់កម្ពុជាដែលក្រុមអតីតគណៈបកប្រឆាំងកំពុងឃោសនាបំភាន់មតិសាធារណជាតិនិងអន្តរជាតិអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបន្តអះអាងថាជាធម្មតានៅពេលមានការផ្ដួចផ្ដើមគំនិតឬអនុសាសន៍របស់រដ្ឋាភិបាលនោះក្រុមអ្នកច្បាប់កម្ពុជានឹងរៀបចំសិក្សាស្រាវជ្រាវលើខ្លឹមសាររបស់សេចក្តីព្រាងច្បាប់ខាងលើនេះប៉ុន្តែមិនអាចដឹងថាក្រុមការងារអ្នកច្បាប់បានធ្វើដល់ណានៅឡើយទេខ្ញុំយល់ថាតាជាធម្មតាពេលណាដែលមានការផ្ដួចផ្ដើមគំនិតក៏ដូចជាអនុសាសន៍របស់ប្រមុខរដ្ឋាភិបាលគឺក្រុមអ្នកច្បាប់ប្រកាសជានឹងរៀបចំសិក្សាស្រាវជ្រាវលើខ្លឹមសាររបស់សេចក្តីព្រាងច្បាប់នឹងហើយបាទក៏មិនថាមិនទាន់ដឹងថាតើគាត់ធ្វើដល់ណាឬចាប់ផ្ដើមពីពេលណាគឺយើងមិនទាន់ដឹងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបន្ថែមថាខ្ញុំយល់ថាវាស្របសភាពការនឹងហើយតែពួកអធិការក្រៅច្បាប់ដែលមកពីអតីតបកប្រឆាំងកំពុងតែបង្កើនសកម្មភាពធ្វើការឃោសនាបំផន់មតិសាធារណជាតិនិងអន្តរជាតិឲ្យយល់ច្រឡំអញ្ចឹងវាអាចមានបញ្ហាខ្លះដែរនិយាយរួមបងប្អូនប្រជាពលរដ្ឋដែលលោកមិនបានពិចារណាឲ្យបានស៊ីជម្រៅនោះវាអាចលូតដោយការឃោសនានឹងដែរអញ្ចឹងនេះគឺការគោលបំណងនិងសំណូមពរនៃការធ្វើសេចក្តីព្រាងច្បាប់ដើម្បីដាក់កំហុសដាក់ទោសទៅលើអ្នកដែលបដិទ្ធព័ត៌មានคล้ายៗនេះខ្ញុំយល់ថាជាការសមស្របទៅតាមសភាពការរបស់ប្រទេសជាតិយើងហើយបាទកាលពីថ្ងៃទី4ខែមេសាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងជំនួបជាមួយលោកវៀនស៊ុនហ្វុកនាយករដ្ឋមន្ត្រីវៀតណាមបានយល់ព្រមជាមួយគ្នាដើម្បីចូលរួមទប់ស្កាត់ព័ត៌មានคล้ายៗដែលនាំឲ្យប៉ះពាល់ដល់ទំនាក់ទំនងប្រទេសទាំងពីរជាការឯកភាពដែលធ្វើឡើងក្រោយប្រទេសសមាជិកអាស៊ានមួយគឺប្រទេសម៉ាឡេស៊ីអនុម័តច្បាប់ស្រដៀងគ្នានេះអតីតមន្ត្រីគណៈបកសង្គ្រោះជាតិលោកម៉ៅមុនីវ៉ាន់បានលើកឡើងថាគណៈបកប្រឆាំងធ្វើនយោបាយប្រកាន់យកសច្ចភាពយុត្តិធម៌ហើយប្រកាន់យកការពិតរួមទាំងការគោរពសិទ្ធិមនុស្សផងអតីតគណៈបកប្រឆាំងគឺធ្វើនយោបាយប្រកាន់យកសច្ចភាពយុត្តិធម៌យើងធ្វើអីយើងតែប្រកាន់យកការពិតហើយអ្វីដែលយើងចង់បានយុទ្ធធម៌ការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យពិតប្រាកដនៅក្នុងប្រទេសកម្ពុជាដូច្នេះការធ្វើច្បាប់អីក៏ដោយហើយទៅច្បាប់ស្ទរនៅលើច្បាប់មួយដែលបំរើផលប្រយោជន៍សាធារណៈតែមកទៅគណៈបកអតីតគណៈបកប្រឆាំងមិនជំទាស់ទេឲ្យតែបំរើដល់ផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋលោកបន្ថែមថាធ្វើច្បាប់អ្វីក៏ដោយអតីតគណៈបកប្រឆាំងមិនជំទាស់ទេឲ្យតែច្បាប់នោះបម្រើផលប្រយោជន៍សាធារណៈ
ប៉ុន្តែជាទម្លាប់របស់រដ្ឋាភិបាលកម្ពុជាគឺច្រើនតែធ្វើច្បាប់តម្រូវតាមចិត្តដែលខ្លួនចង់បានហើយធ្វើឲ្យប្រទេសជាតិជួបការជឿចាប់នេះបើតាមលោកម៉ៅមុនីវ៉ាន់ប៉ុន្តែយើងជាទម្លាប់ជាវប្បធម៌នៅក្នុងប្រទេសជាតិកម្ពុជាយើងត្រូវតែយើងច្រើនតែបន្តវប្បធម៌គឺច្បាប់តម្រូវតាមចិត្តដែលខ្លួនចង់បានបន្តមកគឺច្បាប់បានតែធ្វើកាត់មុខតម្រូវក្បាលឬទៅកាត់ក្បាលតម្រូវមុខវិញធ្វើឲ្យយើងជាជាតិយើងតែជួបនឹងការឈឺចាប់កន្លងមកហើយយើងឃើញជាទូទៅឃើញបែបនេះអំពីអ្នកដែលប្រកាន់ប្រជាធិបតេយ្យចង់បាននីតិរដ្ឋចង់បានដីថ្លៃភ្នូចង់រៀបសង្គមមកវាមានយុត្តិធម៌នីតិរដ្ឋត្រឹមត្រូវនោះมันខ្លាចទេហើយស្វាគមន៍ជានិច្ចណារឿងច្បាប់អីក៏ដោយធ្វើដើម្បីការពារប្រយោជន៍ជាតិប្រយោជន៍ប្រជាពលរដ្ឋប្រយោជន៍សង្គមនោះគឺអតីតបព្វឆាំងស្វាគមន៍ជានិច្ចគឺការលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបញ្ជាក់ថាច្បាប់នេះមិនមែនធ្វើសម្ដៅគណៈបកប្រឆាំងមួយយ៉ាងនោះទេក្រុមណាក៏ដោយមិនមែនចំពោះថាបកប្រឆាំងនេះក្រុមណាក៏ដោយឲ្យតែប្រឆាំងគឺត្រូវទាំងអស់អាហ្នឹងព្រោះច្បាប់មិនធ្វើលើសម្ដៅលើមុខព្រួយណាមួយទេគឺសម្ដៅលើអ្នកអនុវត្តខុសច្បាប់តែប៉ុណ្្នឹងទេបាទលោកបន្ថែមថាយើងមិនអាចបានស្មានបានទេពីព្រោះគោលបំណងនិងសំណុំពរនៃការធ្វើនេះដើម្បីផាត់បំរើផលប្រយោជន៍រួមរបស់ប្រទេសជាតិនិងប្រជាជនក៏ប៉ុន្តែក្នុងនេះក៏យើងត្រូវមានធ្វើឲ្យមានតុល្យភាពរវាងច្បាប់កម្ពុជានិងច្បាប់បណ្ដាប្រទេសនៅលើពិភពលោកដែរអញ្ចឹងវាទាមទារពេលវេលាសម្រាប់សិក្សាស្រាវជ្រាវឲ្យដើម្បីឲ្យខ្លឹមសារច្បាប់មានលក្ខណៈគ្រប់គ្រាន់បាទនិងមានសុខភាពដើម្បីអនុវត្តទៅឲ្យវាមានប្រសិទ្ធភាពខ្ពស់បាទលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌បញ្ជាក់ថាបច្ចុប្បន្ននេះកម្ពុជាមានបទបញ្ញត្តិមួយចំនួនអាចទប់ស្កាត់ព័ត៌មានคล้ายៗបានបាទនេះវាមែនទែនយើងត្រូវការសិក្សាមួយមានលក្ខណៈច្បាស់លាស់ថាតើស្ថានភាពបច្ចុប្បន្នរបស់យើងវាចាំបាច់ត្រូវមានច្បាប់នឹងដែរឬក៏អត់ដោយគួរផ្អែកទៅនឹងបរិបទតំបន់និងបរិបទអន្តរជាតិណាពីព្រោះថាឥឡូវនេះយើងមានបញ្ញត្តិមួយចំនួនដែលអាចយកអនុវត្តនិងទប់ស្កាត់នៅព័ត៌មានคล้ายៗនឹងបានក្នុងករណីព័ត៌មានคล้ายៗមានចេតនាទុច្ចរិតដូចជាចេតនាក្នុងការបំផ្លាញដល់សន្តិសុខជាតិការសង្កាត់របស់ប្រទេសជាតិបំបែកបំបាក់សង្គមឬឯកពុទ្ធសាសនាប៉ះពាល់ទៅដល់ទំនាក់ទំនងការបរទេសជាមួយបណ្ដាប្រទេសជិតខាងបណ្ដានិយាយនោះគឺប៉ះពាល់ដល់ផលប្រយោជន៍ជាតិនិងសន្តិសុខជាតិហើយសម្រាប់ផ្សព្វផ្សាយទៅអ្នកតែម្ដងយើងបញ្ញត្តិព្រមព្រៀងរបស់យើងអាចមានបញ្ញត្តិមួយចំនួនតែអាចអនុវត្តនិងទប់ស្កាត់នៅបញ្ហាទាំងអស់នេះបានក៏ណាទៅមុខទៀតយើងចង់រៀបច្បាប់ដល់ឡៃទៀតដើម្បីឆ្លើយតបទៅនឹងការវិវត្តនៃបច្ចេកវិទ្យានៃបច្ចុប្បន្នហ្នឹងអាហ្នឹងក៏វាត្រូវការសិក្សាបន្ថែមទៀតដែរបាទលោកបន្ថែមថាបាទបញ្ញត្តិសពថ្ងៃយើងបានប្រើប្រាស់ខ្លះរួចទៅហើយហើយក៏មានបញ្ញត្តិនឹងពាក់ព័ន្ធបញ្ហានឹងដែរណាការផ្សព្វផ្សាយព័ត៌មានការបញ្ចេញមតិឬក៏ព័ត៌មានណាមួយនោះដែលប៉ះពាល់ក្នុងចេតនាទុច្ចរិតប៉ះពាល់ដល់សន្តិសុខជាតិនិងផលប្រយោជន៍របស់ប្រទេសជាតិបាទលោកប៉ាន់បូណាប្រធានក្លឹបអ្នកកាសែតកម្ពុជាបានថ្លែងថាបច្ចុប្បន្ននេះព័ត៌មានคล้ายៗឬ fake news កំពុងតែក្លាយជាប្រធានបទសកលដែលប្រទេសទាំងអស់កំពុងតែជួបលោកបន្ថែមថាព័ត៌មានคล้ายៗកំពុងតែមានទំហំកើនឡើងជាទូទៅឥឡូវហ្នឹងបញ្ហាព័ត៌មានคล้ายៗ fake news ហ្នឹងវាคล้ายជាប្រធានបទមួយសកលទៅហើយរបស់អន្តរជាតិណាដែលប្រទេសគ្រប់ប្រទេសទាំងអស់គេចាប់អារម្មណ៍ហ្នឹងហើយកំពុងតែបង្កបញ្ហាហើយនៅក្នុងបរិបទប្រទេសយើងក៏យើងកំពុងតែជួបហើយកំពុងតែមានទំហំហ្នឹងវាធំឡើងនៅក្នុងសង្គមយើងណាព័ត៌មាន fake news ហ្នឹងដោយហេតុថានៅក្នុងប្រទេសយើងនេះប្រជាជនទើបតែនឹងចាប់ផ្ដើមផ្ទុះលេង Facebook ខ្លាំងឡើងហើយធ្វើឲ្យពួកគាត់ហ្នឹងទទួលបានព័ត៌មានពី Facebook ហ្នឹងច្រើនលឿនរហ័សហើយនៅពេលដែលមានព័ត៌មាន fake news ហ្នឹងคล้ายๆនឹងចូលបុកមកច្រើនវាធ្វើឲ្យបរិយាកាសហ្នឹងពុលធ្វើឲ្យមានការយល់ច្រឡំធ្វើឲ្យមានចំនួនធ្វើឲ្យមានអ្វីផ្សេងទៀតនៅពេលខាងមុខកើតឡើងប្រធានក្លឹបអ្នកកាសែតកម្ពុជារូបនេះបន្តថាប្រទេសកម្ពុជាដែលកំពុងតែទទួលរងឥទ្ធិពលនៃព័ត៌មានคล้ายៗគួរតែមានច្បាប់ក្នុងកម្រិតទប់ស្កាត់ព័ត៌មានคล้ายៗនេះនៅក្នុងបរិបទដែល
ប្រទេសជាច្រើនកំពុងតែបង្ហាញហើយថាវាមានបញ្ហាទាំងមហាអំណាចធំៗផងកំពុងតែជជែកគ្នាកំពុងតែឆ្លោះទាស់ទែងគ្នាខ្លាំងមែនទែនរឿងហ្នឹងខ្ញុំគិតថាបើសិនជាប្រទេសយើងដែលកំពុងតែទទួលរងឥទ្ធិពលពីព័ត៌មានคล้ายៗនេះអាចនឹងមានអ្វីទប់ស្កាត់មានប្រសិទ្ធភាពខ្ញុំថាមិនថាជាផ្លូវច្បាប់ឬក៏ផ្លូវអ្វីទេគួរតែមានបាទប៉ុន្តែគ្រាន់ថាច្បាប់ហ្នឹងយើងក្នុងកម្រិតថាទប់ស្កាត់ព័ត៌មានคล้ายៗគឺមានន័យល្អគឺយើងធ្វើក្នុងកម្រិតហ្នឹងបាទលោកអំសំអាតមន្ត្រីនៃអង្គការសិទ្ធិមនុស្សលីកាដូបានថ្លែងថាប្រសិនបើមានច្បាប់ស្ដីពីព័ត៌មានคล้ายៗមែននោះគឺជាវិធានការព្រួញមួយបាញ់បានសត្វពីររបស់រដ្ឋាភិបាលកម្ពុជាលោកបន្ថែមថាជាការល្អដែលមានច្បាប់នេះដើម្បីការពារមិនឲ្យមានការប្រើប្រាស់ព័ត៌មានคล้ายៗតែច្បាប់នេះក៏អាចប៉ះពាល់ដល់សិទ្ធិសេរីភាពក្នុងការផ្ដល់ព័ត៌មានផងដែរខ្ញុំគិតថានេះវាជាបើសិនជាមានច្បាប់ហ្នឹងខ្ញុំគិតថានេះវាជារឿងថាព្រួយមួយបាញ់បានសត្វពីរទី1ក្នុងបរិបទនេះបើសិនជាមានច្បាប់ហ្នឹងទី1ល្អហើយវាការពារទៅដល់អ្នកដែលប្រើប្រាស់នៅព័ត៌មានคล้ายៗដើម្បីបំផាសឬបំភ្លៃឬក៏បំផុសបំផុលណាប៉ុន្តែមួយទៀតក៏វាអាចនឹងតកតងទៅដល់សិទ្ធិសេរីភាពក្នុងការផ្ដល់ព័ត៌មានសម្រាប់អ្នកសារព័ត៌មានឬក៏ថាសារព័ត៌មានសហគមន៍ណាគាត់ផ្ដល់ព័ត៌មានទៅហើយគេអាចនឹងចោទប្រកាន់ថាជាព័ត៌មានคล้ายៗជាព័ត៌មានមិនពិតអីគាត់អាចនឹងមានទោសទៅតាមច្បាប់ហ្នឹងចឹងនៅក្នុងបរិបទនេះវាមានច្បាប់ហ្នឹងគឺដូចខ្ញុំថាវាអាចថាព្រួយមួយបាញ់បានតាពីហើយវាអាចនឹងប៉ះពាល់ទៅដល់សិទ្ធិសេរីភាពក្នុងការបញ្ចេញដែរផ្ដល់ព័ត៌មានឬក៏ការសរសេរឬក៏ការបញ្ចេញព័ត៌មានបញ្ចេញមតិរបស់ពួកគាត់ទៅបាទលោកសុកអេសានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចមិនព្រួយបារម្ភចំពោះការរិះគន់របស់អង្គការសង្គមស៊ីវិលនោះទេខ្ញុំយល់ថាបើយើងគិតតែពីរឿងរិះគន់នោះយើងធ្វើអីក៏មិនកើតដែរពីព្រោះអស់លោកអ្នកប្រឆាំងមជ្ឈដ្ឋានប្រឆាំងនោះធ្វើអីក៏មិនចេះត្រូវចិត្តគាត់ដែរអញ្ចឹងយើងធ្វើតម្រូវចិត្តប្រជាជនកម្ពុជាទូទាំងប្រទេសបាទមិនមែនតម្រូវចិត្តមជ្ឈដ្ឋានប្រឆាំងណាមួយទេបាទអញ្ចឹងយើងធ្វើដំណើរការទៅវាសមស្របទៅតាមពាក្យស្លោកបុរាណថាឆ្កែចេះតែព្រុសមនុស្សចេះតែដើរឲ្យតែដើរត្រង់ផ្លូវបាទលោកអំសំអាតមន្ត្រីនៃអង្គការសិទ្ធិមនុស្សលីកាដូបានលើកឡើងថារាល់ច្បាប់ទាំងអស់បើមានការចូលរួមពីប្រជាពលរដ្ឋអង្គការសង្គមស៊ីវិលនោះគឺជាការល្អបាទរាល់ច្បាប់ទាំងឡាយបើខ្ញុំសង្កេតឃើញនៅប្រទេសទៀតដែលប្រកាន់លទ្ធិជាតិបតៃគឺគេត្រូវការចូលរួមការផ្ដល់យោបល់ការជជែកពីអង្គការសង្គមស៊ីវិលឬក៏ប្រជាពលរដ្ឋឬក៏ស្ថាប័នជំនាញស្ថាប័នដែលពាក់ព័ន្ធហ្នឹងដើម្បីធ្វើយ៉ាងណាឲ្យច្បាប់ហ្នឹងចេញមកហ្នឹងវាមានលក្ខណៈល្អប្រសើរហើយអាចទទួលយកបានប្រជាពលរដ្ឋអាចទទួលយកបានទាំងអស់គ្នាអញ្ចឹងគឺវាជាការល្អបាទ